មានសំណួរជាច្រើនសួរខ្ញុំពាក់ព័ន្ធជាមួយនឹងរឿងម្ដាយនិងកូនធម្មតាចានៅក្នុងរាវវាតែងតែមានបញ្ហាអត់អត់ដែរចេះអត់បញ្ហាទេមិនថាខ្ញុំប្រកាសណានេះខ្ញុំពួកខ្ញុំក៏ធ្លាប់មានម្ដាយអញ្ចឹងណាធ្លាប់នៅក្បែរគាត់ហើយគាត់ក៏ចាក់ចេញទៅប៉ុន្តែដោយវីដេអូខាងមុនអញ្ចឹងត្រូវមានសតិសពសពការរឿងនេះព្រះអង្គព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គក៏ប្រាប់ពីទូនីតិរបស់កូនពួកព្រះអង្គបានប្រាប់នៅក្នុងសង្ឃគិលកសោតព្រះអង្គបានប្រាប់មនុស្សគ្រប់គ្នាទាំងអស់មានទូនីតិមានភារកិច្ចជាពិសេសរឿងកូនពួកយើងទាំងអស់គ្នាសិតតែមានម្ដាយមានឪពុកអញ្ចឹងយើងមានភារកិច្ចទាំងអស់គ្នានឹងហើយទូនីតិខ្លះយើងបង្កើតវាមកប៉ុន្តែទូនីតិខ្លះវាមានមកជាប់ខ្លួនដោយរឿងម្ដាយហើយនឹងកូននឹងគឺវាត្រូវតែមានភារៈនឹងហើយនេះគឺជាសំណួរមួយក្នុងចំណោមសំណួរជាច្រើនដែលសួរខ្ញុំប្រកាសថាខ្ញុំតើខ្ញុំគួរធ្វើបែបម៉េចជាមួយម្ដាយម្ដាយខ្ញុំធ្វើចេះអញ្ចឹងខ្ញុំធ្វើបែបម៉េចអញ្ចឹងខ្ញុំឆ្លើយសរុបជារួមទាំងអស់សម្រាប់បងប្អូនពុទ្ធបរិស័ទពួកសំណួរច្រើនហើយស្ដៀងគ្នាហ្នឹងហើយប៉ុន្តែមុនចូលសំណួរហ្នឹងខ្ញុំចង់ប្រាប់រឿងមួយចង់និយាយថាខ្ញុំអត់ចេះទីទេខ្ញុំសួរថាម្ដាយខ្ញុំឆ្នាំនេះខ្ញុំឆ្នាំនោះថើគ្នាអត់ឬមួយក៏ស្វាមីខ្ញុំអត់ចេះហើយខ្ញុំឆ្នាំនេះខ្ញុំអត់ចេះទីទេចង់បញ្ជាក់ថាអញ្ចឹងរឿងទីរឿងអីនេះខ្ញុំអត់ចេះទេអញ្ចឹងសូមមេត្តាអធិស្ឋានអញ្ចឹងងាកមកសំណួរយើងវិញទូនាទីរបស់ព្រះអង្គបានប្រាប់ទៅកូនចៅទាំងអស់ឲ្យដឹងពីទូនាទីរបស់ខ្លួនទី1ត្រូវចិញ្ចឹមថែរក្សាមាតាបិតាត្រូវតែមិនមែនគួរតែទេម្ដាយឪពុកយើងមិនអាចតបស្នងសងគុណគាត់បានទេណាអត់តបបាននេះប៉ុន្តែយើងត្រូវដឹងគុណគាត់គ្រប់ទាំងអស់គ្នាហើយកូននឹងមាន3យ៉ាងទៀតកូនដែរចង់និយាយថាចំណេះដឹងសមត្ថភាពលទ្ធភាពនឹងវាប្រហែលនឹងម្ដាយកូនមួយទៀតនោះគឺកូនដែរល្អផុតម្ដាយគេហៅថាកូនដែរចេះដឹងមិនរៀនចេះដឹងទេណាគុណធម៌ទាំងអស់នេះគឺនិយាយសំដៅទៅលើគុណធម៌គុណធម៌នឹងល្អជាងម្ដាយអីចឹងទៅនេះអានឹងកូនដែលល្អបំផុតហើយកូនមួយទៀតនោះកូននឹងកើតមកទីមគេហៅថាសំកម្មមួយម្ដាយហ្មងម្ដាយឪពុកហ្មងបំផ្លាញគ្រប់សពបែបយ៉ាងអានឹងក៏មានកូនចឹងអញ្ចឹងយើងស្ថិតនៅក្នុងកូនប្រភេទណាយើងអាចស្គាល់ខ្លួនឯងប៉ុន្តែត្រូវតែចិញ្ចឹមយើងមានលទ្ធភាពប៉ុណ្ណាយើងធ្វើទៅតាមប៉ុណ្ណឹងប៉ុន្តែត្រូវតែចិញ្ចឹមលោកឪពុកអ្នកម្ដាយមែនគេតចង់តបានពីគាត់ទេណាព្រោះលោកឪពុកអ្នកម្ដាយគឺជាព្រះអរហន្តមិនបានថាព្រះអរហន្តកូនខុសបន្តិចបន្តួចទេប៉ុន្តែគាត់អនុគ្រោះខុសតែមួយគាត់អនុគ្រោះឲ្យដល់1000មលានហើយកំហុសរបស់កូនគឺគ្មានសម្រាប់គាត់ទេចង់និយាយថាអនុគ្រោះអត់ដែរមានអ្នកណាគេហើយអត់មានអ្នកណាគេដែរស្រឡាញ់យើងឲ្យស្មើនឹងម្ដាយឪពុកស្រឡាញ់យើងទេគេណាភិកច្រើនខ្ញុំប្រកាសថានេះខ្ញុំក៏ទទួលស្គាល់ថាមានម្ដាយឪពុកខ្លះបានធ្វើរឿងដែលមិនគួរគាត់បិយអីអីចឹងខ្ញុំទទួលស្គាល់តែក្នុងករណីណាក៏ដោយយើងមានភារកិច្ចព្រោះនោះគឺជាអំណាចកម្មភារកិច្ចរបស់យើងទី1គឺចិញ្ចឹមគាត់ក្នុងករណីណាក៏ដោយចំណុចទី2គឺត្រូវជួយកិច្ចការងាររបស់មាតាបិតាកិច្ចការងាររបស់គាត់នៅក្នុងផ្ទះការងារអីក៏ដោយព្រោះនោះគឺជាបំណងលោកឪពុកអ្នកម្ដាយទាំងអស់ដែលចង់មានកូនបងប្អូនយើងដែលមានកូនហ្នឹងតែតែមានចិត្តហ្នឹងចង់បានអញ្ចឹងបកកើតអាជីវកម្មធ្វើនេះធ្វើនោះនឹងគឺចង់ឲ្យកូន
ទទួលខុសត្រូវកិច្ចការងារហ្នឹងជំនួសគាត់ឲ្យច្រើនណាណឹងអញ្ចឹងត្រូវជួយកិច្ចការងារហ្នឹងឲ្យបើជួយមិនបានក្នុងករណីណាមួយយើងគួរតែប្រាប់ហេតុផលឲ្យគាត់អស់ចិត្តអញ្ចឹងទី3ហ្នឹងគឺតាំងរក្សាវងតកោឲ្យល្អរក្សាវងតកោហ្នឹងក៏មានសំណួរថារក្សាវងតកោមិនទៅបើតកោខ្ញុំសិតតអ្នកលេងលបាយសិតអីមិនមែនថែរក្សាតកោដែលមិនល្អទេបើតកោបែបហ្នឹងយើងគួរតែរកវិធីសាស្ត្រផ្លាស់ប្ដូរតកោបែបហ្នឹងចេញដោយថាកែឆ្នៃឲ្យទៅជាល្អមិនមែនរក្សាវងតកោដែលអាក្រក់ហ្នឹងទេពូជពងដែលអាក្រក់ហ្នឹងទេអញ្ចឹងណាអញ្ចឹងហើយចំណុចទី4ប្រព្រឹត្តខ្លួនហ្នឹងឲ្យជាអ្នកទទួលមរតកបើកូនអ្នកមានឬមួយក៏គាត់មិនមានអីធនណាស់ណាប៉ុន្តែមានគុណធម៌មានល្អយើងប្រព្រឹត្តខ្លួនឲ្យស័ក្តិសមជាពូជពងល្អវងតកោល្អអីចឹងណាកណាចំណុចទី3ការឪពុកម្ដាយចំណុចទី5កណាឪពុកម្ដាយស្លាប់ទៅនេះដូចអូនសួរគឺលោកអស់ជីវិតទៅត្រូវធ្វើបុណ្យឧទ្ទិសទៅជូនគាត់ជូនគាត់ហើយសួរថាបានដល់ទេនេះគាត់សួរតើការដែលនាងខ្ញុំធ្វើបុណ្យរាល់ថ្ងៃហ្នឹងតើសាយភីបុណ្យហ្នឹងទៅដល់អ្នកម្ដាយខ្ញុំទេបើសិនជាគាត់នៅរស់មកដល់ផ្ទះលិទ្ធជង្គង់ថ្វាយជង្គង់ម៉ាក់ប៉ាកូនជូនបុណ្យហើយកុំអៀននេះគឺជាអានិសង្ឃខ្ពស់បើគាត់នៅមានជីវិតចង់គាត់មិនមិនទៅតែដឹងតែលិទ្ធជង្គង់ថ្វាយជង្គង់ហើយព្យាយាមធ្វើសេចក្តីល្អរឿយរឿយម្ដាយឪពុកយើងធ្វើបានបុណ្យច្រើនហើយបើម្ដាយឪពុកលោកមានសិលធម៌លោកមានគុណធម៌ទៀតបុណ្យអនឡាញនឹងយកនឹងទៅធ្វើនៅណាអស់ទេនឹងយកទៅណាអស់ទេអញ្ចឹងណាអញ្ចឹងបើគាត់ស្លាប់ទៅហើយសួរថាបានទទួលអឺសំណួរនេះខ្ញុំពិបាកក្នុងការឆ្លើយប៉ុន្តែយើងមានភារៈព្រោះអត់ដឹងទេអានឹងអាស្រ័យទៅលើកម្មរបស់គាត់ថាតើគាត់ទទួលបុណ្យនឹងឬក៏អត់គាត់ព្រោះការសោយនៅបុណ្យនេះមានតែប្រែតមួយប្រភេទទេដែលអាចទទួលបុណ្យពីអឺកូនចៅដែលបានទៅធ្វើទៅឲ្យប៉ុន្តែយើងក៏មិនមែនប្រកាសថាអ្នកម្ដាយលោកឪពុកយើងតើកើតទៅជាប្រៃនោះដែរជួនកាលគាត់ទៅជាទេវតាឬក៏មិនគាត់អាចមកឃើញនៅសេចក្តីល្អរបស់យើងនឹងធ្វើគាត់អនុមោទនាអញ្ចឹងណាអញ្ចឹងសរុបទៅសំណួរនេះខ្ញុំចង់ប្រាប់ថាมันចាំបាច់ឆ្ងល់ច្រើនទេធ្វើសេចក្តីល្អឲ្យបានច្រើនប៉ុនគឺសេចក្តីប៉ុនហ្នឹងគឺសេចក្តីសុបាយរីករាយក្នុងចិត្តសន្តានណាក្រាខ្ញុំក្រានឹងចេញវីដេអូមួយទៀតតទៅទៅនឹងរឿងប៉ុននឹងទៀននឹងឲ្យច្បាស់ម្ដងទៀតឲ្យស្គាល់ពាក្យថាប៉ុនហើយនឹងធ្វើទៀនឲ្យច្បាស់នៅក្នុងចិត្តពូយើងធ្វើយើងប្រកាសជាសុបាយចិត្តហើយអញ្ចឹងអញ្ចឹងមិនបាច់ឆ្ងល់មិនបាច់អីទេថាបានឬក៏មិនបានហើយមិនបាច់សង្ស័យទេប៉ុន្តែត្រូវព្យាយាមធ្វើសេចក្តីល្អនឹងឲ្យបានរឿយរឿយឲ្យបានញឹកញឹកងាកមកវិញតកតងទៅនឹងលោកឪពុកអ្នកម្ដាយទោះបីជាក្នុងករណីណាក៏ដោយគាត់យ៉ាងម៉េចក៏ដោយគឺត្រូវតែធ្វើនៅចំណុច4 5យ៉ាងដែលខ្ញុំប្រកាសណានេះខ្ញុំរៀបរាប់តាមព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គបានប្រាប់ផ្ដាំអញ្ចឹងខ្ញុំប្រកាសណានេះខ្ញុំឧទាហរណ៍រឿងព្រះសារីបុត្រម្ដាយរបស់ព្រះសារីបុត្រព្រាហ្មណីកូន6នាក់សិតតែជាព្រះអរហន្តប៉ុន្តែម្ដាយរបស់ព្រះសារីបុត្រអត់មានសទ្ធាជាមួយព្រះពុទ្ធសាសនាទេលោកអត់ដែរដាក់បាតដាក់អីទេអង្គុយយន្តទៅដឹងតែជេរប្រសងក្បាលតងោយកកូនអីកូនខ្លួនឯងទៅបួសអីចឹងខឹងតែកូនរបស់ព្រាហ្មណីសិតតែជាអេតតកៈទាំងអស់ព្រះអរហន្តហើយជាអេតតកៈទៀតទាំងស្រីទាំងប្រុសប៉ុន្តែលោកម្ដាយរបស់ព្រាហ្មណីហ្នឹងលោកបានសម្រេចអ្នកផលនៅពេលដែរព្រះសិរីបុត្រលោកចិត្តបរិនិព្វានមកជួយម្ដាយហ្នឹងអញ្ចឹងណាហើយមានឧទាហរណ៍ដូចជាសម្ដេចព្រះសង្ឃរាជជួនណាតយើងនេះលោកឪពុករបស់ព្រះអង្គជាអ្នកបរិភោគគ្រឿងស្រវឹងច្រើនប៉ុន្តែលោក
រោគវិធីសាស្ត្រធម្មជួយឪពុករបស់ខ្លួនឯងឲ្យបានពួកក្នុងនាមលោកជាសម្ដេចព្រះសង្ឃរាជហ្នឹងតាមការសិក្សាប្រវត្តិណាអញ្ចឹងអ្នកខ្លះគាត់បែរជាខ្មាស់អៀនថាម្ដាយអញ្ចេះម្ដាយអញ្ចោះនោះគឺជាការបំភ្លេចគុណម្ដាយយ៉ាងម៉េចក៏ដោយมันអាចបោះបង់គាត់ចោលទេហើយក៏អត់មានភាពគេហៅថាខ្មាស់អៀនចេះខ្មាស់អៀនចោះអានោះมันសំរុំទេយើងជាកូនអកតញ្ញូបាត់ទៅហើយអញ្ចឹងណាអញ្ចឹងខ្ញុំប្រកាសណានឹងខ្ញុំអត់មានអីបច្ច័យពីលើនឹងបានទេគ្រាន់តែចង់ប្រាប់បងប្អូនពុទ្ធបរិស័ទទាំងអស់ធ្វើសេចក្តីល្អកុំធ្វើជាមួយអ្នកក្រៅល្អចេះល្អចោះដល់ពេលអ្នកម្ដាយលោកឪពុកខ្លួនឯងទៅចេះវិញជាពិសេសគឺគាត់នឹងតែម្ដងកណាអរគុណសម្រាប់សំណួរ